បុព្វហេតុនៃសិក្ខាសាលាយើងហ្នឹងមានតែ3ទេសច្ចៈខន្តីនិងកតញ្ញូទី3គឺកតញ្ញូមានន័យថាបើយើងបើកក្រុមហ៊ុនមួយយើងបើកសហគ្រាសមួយបើអត់មានកម្មករនិយោជិតអត់មានបុគ្គលិកយើងមានតែសបកយើងធ្វើអីចេញអញ្ចឹងមានន័យថានិយោជកយើងរុងរឿងមិនដោយសារនិយោជិតមិនអញ្ចឹងហើយនិយោជិតដូចគ្នាជួនកាលយើងមកដាក់ពាក្យធ្វើការនៅកន្លែងគេយើងមកតែល្អូបន្ទប់ស្អាតកុំព្យូទ័រចាស់ចាស់ឃើញទេពិបាកនេះពិបាកនោះអញ្ចឹងមានន័យថាយើងមកវាមិនមែនមកជួយដោះបញ្ហាយើងមកបង្កើតបញ្ហាទៅវិញអញ្ចឹងក្រុមហ៊ុនជាទូទៅគោលការណ៍របស់ស្ថាប័នអ្នកដែលជាសហគ្រិនពិតប្រាកដពេលដែលយើងចាប់ផ្ដើមអាជីវកម្មមានន័យថាយើងមើលឃើញបញ្ហារបស់សង្គមមកយើងមើលបញ្ហារបស់អតិថិជនហើយបានយើងបង្កើតអាជីវកម្មមួយឡើងបើអត់យើងបង្កើតអាជីវកម្មដើម្បីបើយើងលក់សាប៊ូច្បាស់ជាមានអ្នកជ្រុះសក់សក់មិនល្អសក់ស្ងួតសក់បែកចុងវាត្រូវតែមកដោះស្រាយអញ្ចឹងហើយដូចខ្ញុំបង្កើតវេទិកានេះវាដូចគ្នាជាងត្រូវដោះស្រាយបញ្ហាអីបញ្ហារឿងតែយោជកមួយយោចិត្តប្រចាំគ្នាទៅវិញទៅមកហ្នឹងណាវាដោះតែហ្នឹងយោជកថាបើមិនប្រឹងអញឡើងប្រាក់ខែឲ្យយោចិត្តថាម៉េចបើមិនឡើងខ្ញុំក៏មិនប្រឹងដែរណែណាខ្លាចណែណាត្រូវអត់បាទបើអត់ហើយយោជកបើអត់ឡើងបើអត់ប្រឹងទៅកើតយើងឡើងប្រាក់ខែឲ្យអត់អើចុះយោចិត្តហើយបើមិនឡើងខ្ញុំប្រឹងដើម្បីអីម៉ែខ្ញុំមែនអត់អញ្ចឹងពីរនាក់គាត់ចាំមើលគ្នាទៅវិញទៅមកហើយជាមើលដល់ពេលអ្នកដតីគេមើលថាមិនដឹងមួយណាទៅមុនមួយណាទេមើលទៅអញ្ចឹងកាលណាវាមានបញ្ហាហ្នឹងទើបហៅ HR solution យើងចាប់ដើមយកបញ្ហាហ្នឹងមកដោះស្រាយ។